ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពរាប់អាននៅថ្ងៃទី15ខែកក្កដាឆ្នាំ2021នេះការលុកដោនផ្សារកណ្ដាលនៅតែបន្តហើយនៅពេលនេះខ្ញុំកំពុងតែស្ថិតនៅឯផ្សារកណ្ដាលជាទីតាំងមួយដែលមានអ្នកឆ្លងជំងឺ COVID-19 ត្រូវបានសាលារដ្ឋាភិបាលភ្នំពេញប្រកាសផ្អាកជាបណ្ដោះអាសន្នរហូតដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2021បើតាមការលើកឡើងរបស់លោកលីរិទ្ធីអនុប្រធានផ្សារកណ្ដាលបានប្រាប់ BTV ថាក្នុងពេលបិទផ្សារកណ្ដាលនេះគឺក្រុមការងាររបស់អាជ្ញាធរផ្សារកណ្ដាលបានរៀបចំវិធានការផ្សេងៗដែលក្នុងនោះគឺមានការបោសសម្អាតអនាម័យនៅក្នុងផ្សារក៏ដូចជាដាក់កម្លាំងការពារនៅឯតូបប្រចាំការ24ម៉ោងឬ24ម៉ោងដើម្បីការពារទ្រព្យសម្បត្តិរបស់អាជីវករដែលបានលក់ដូរនៅក្នុងផ្សារកណ្ដាលលើពីនេះលោកក៏បានបង្ហាញអំពីវិធានការផ្សេងៗមួយចំនួនទៀតរបស់អាជ្ញាធរនៅក្នុងទីតាំងផ្សារកណ្ដាលនេះដើម្បីការពារកុំឲ្យឆ្លងជំងឺ COVID-19 និងការពារហានិភ័យផ្សេងៗនៅពេលដែលផ្សារចាប់ដំណើរការឡើងវិញដើម្បីលំអិតសូមអញ្ជើញទស្សនាការលើកឡើងរបស់លោកលីរិទ្ធីអនុប្រធានផ្សារកណ្ដាលដូចតទៅបាទខាងខ្ញុំបាទទៅពេលលុកដោនទីរួមផ្សារនេះបានសហការទឹកដងកម្លាំងដែលប្រចាំការទីរួមផ្សារ24ម៉ោងលើ24ម៉ោងដើម្បីធ្វើអនាម័យជុំវិញផ្សារពេលព្រឹកហើយនឹងបាញ់ថ្នាំសម្លាប់មេរោគតាមតូបនីមួយហើយនឹងយាមដាក់កម្លាំងដាល់បាតពេលយប់24ម៉ោងលើ24ម៉ោងហើយជីវកម្មមួយចំនួនគាត់ទៅយកសំណាក់នៅសាលាបាក់ទុកក៏ដូចជានៅ Modern 5ហើយគាត់ពេលយកសំណាក់គាត់ទៅធ្វើជាតាលិសានទេសនឹងខ្លួនចង់មកបងប្អូនជីវករទាំងអស់មានការសហការជាមួយខាងគណៈកម្មការគ្រប់គ្រងផ្សារដើម្បីយកសំណាក់ទាំងអស់គ្នាហើយធ្វើជាតាលិសានឹងខ្លួនដើម្បីការការពារកុំឲ្យឆ្លងមេរោគរីករាលដាលនៅទីរួមផ្សាររបស់យើងទាំងអស់គ្នាហើយពិសេស3កុំ3ការពាររបស់រាជរដ្ឋាភិបាលឲ្យបានដល់គួរជំរាបជូនដែរថាបច្ចុប្បន្ននៅក្នុងរាជធានីភ្នំពេញមានផ្សារមួយចំនួនត្រូវបានបិទដោយសារតែមានការឆ្លងជំងឺ COVID-19 ដែលក្នុងនោះគឺមានផ្សារកណ្ដាលមានផ្សារអូឡាំពិកនិងផ្សារមួយចំនួនទៀតដែលមានអ្នកជំងឺ COVID-19 នៅក្នុងទីតាំងនោះនេះគឺជាវិធានការរបស់អាជ្ញាធរមូលដ្ឋានដើម្បីកាត់ផ្ដាច់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ការកាត់ផ្ដាច់នៃការរីករាលដាលនៃជំងឺ COVID-19 នេះបានលុះត្រាតែមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋគ្រប់គ្នាទើបយើងអាចបញ្ចប់នៃការរីករាលដាលនៃជំងឺ COVID-19 ជាពិសេសគឺក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដូច្នេះប្រជាពលរដ្ឋត្រូវចូលរួមអនុវត្តវិធានការសុខាភិបាលគឺ3កុំ3ការពារនិងវិធានការរីករាលដាលថាបដាផ្សេងៗមួយចំនួនទៀតគណៈនេះខ្ញុំបាទទូចសុផាន់រាយការណ៍ពីផ្សារកណ្ដាលស្ថិតនៅខណ្ឌដូនពេញរាជធានីភ្នំពេញ